ចាជំរាបសួរពួកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំ TT Love ចា account Facebook TT Love មានលទ្ធផលថ្មីមកណែនាំជូនបងប្អូនឲ្យបានស្គាល់ទាំងអស់គ្នាហើយក៏បានប្រើប្រាស់ទាំងអស់គ្នាចាសម្រាប់នាងខ្ញុំគឺណែនាំលទ្ធផលថ្មីសម្រាប់បងប្អូនដែលមិនទាន់ប្រើប្រាស់អ្នកដែលបានប្រើប្រាស់គឺគាត់បានដឹងហើយពីអត្ថប្រយោជន៍សម្រាប់គុណភាព brand C.T.M ក្រុមហ៊ុនរបស់ដានាត្រីចាអត្ថប្រយោជន៍គឺសម្រាប់បងប្អូនដែលមានបញ្ហាមុខស្ងួតមុខជំមុខបែកសរសៃឈាមមុខអាចរុយចាលាបអីមិនត្រូវប្រើអីមិនសោះបងបងអាចសាកប្រើបានចាអត្ថប្រយោជន៍នេះគឺល្អប្រើពិតពិតតម្លៃតែ$28ទេចាបងបងដែលចង់ដាក់ដើមទុនរ៉ូស៊ីជាតំណាងចែកចាយអាចខលមកលេខទូរស័ព្ទខ្ញុំនៅខាងលើហើយបងប្អូនទាំងអស់គ្នាដែលចង់ដាក់ដើមទុនរ៉ូស៊ីជាមួយនាងខ្ញុំចាម្ចាស់ដែលពោនៅភូមិកោស្រុកស្រុកឃុំលលួចាបងប្អូនដែលចង់ដាក់ដើមទុនរ៉ូស៊ីអាចខលមកលេខទូរស័ព្ទនៅខាងលើនិង Facebook នាងខ្ញុំនិង Page នាងខ្ញុំក៏បានទីទីលើដូចគ្នាចាហើយជាចុងក្រោយនេះបងបងប្អូនទាំងអស់គ្នាអាចចង់តំណាក់តំណងឬឆ្លៃជាតំណាងចែកចាយចា25ខេត្តក្រុងទាំងអស់គ្នាបងបងអាចតំណាក់តំណងនឹងលេខទូរស័ព្ទហើយនឹង account Facebook TT Love ហើយនឹង Page គឺ TT Love ដូចគ្នាចាហើយជាចុងក្រោយសូមអរគុណពួកម៉ែបងប្អូនជួយចុច Like ជួយ Share នឹងខ្ញុំផងចាសូមអរគុណ